ជំរាបសួរនិងសួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះផងដែរមុននឹងចូលទៅដល់សាច់រឿង Admin ក៏ចង់សូមធ្វើការអភ័យទោសចំពោះការខកខាននៅក្នុងការចេញវីដេអូរយៈពេលយូររបស់ Admin ដោយសារតែបច្ចុប្បន្ន Admin គឺកំពុងតែសិក្សានៅឆ្នាំទី4នៃសាកលវិទ្យាល័យដូច្នេះហើយធ្វើឲ្យ Admin គឺមិនមានពេលទំនេរច្រើនសម្រាប់ការធ្វើវីដេអូនោះទេណាមួយរយៈមុនហ្នឹង Admin ផ្ដាសាយធំដែលធ្វើឲ្យសម្លេងរបស់ Admin ក៏មានការប្រែប្រួលផងដែរហើយ Admin ក៏ទើបតែនឹងជាសះស្បើយប្រហែលជាបានមួយអាទិត្យទេហើយក៏បានរួចដៃពីការងារសាលាខ្លះដែរទើបថ្ងៃនេះ Admin ឆ្លៀតពេលចង់ចេញវីដេអូឲ្យអ្នកទាំងអស់គ្នា Admin ក៏នឹងសង្ឃឹមថាគ្រប់គ្នាគឺមិនទាន់រត់ចោល Admin ទៅចោះណានឹងធ្វើការសូមអភ័យទោសចំពោះអ្នកទាំងអស់គ្នាផងដែរបើអញ្ចឹងកុំឲ្យខាតពេលយូរយើងទៅតាមដានទស្សនាសាច់រឿងភាគបន្តរបស់យើងទាំងអស់គ្នាដែលចាប់ផ្ដើមសាច់រឿងដំបូងហ្នឹងគឺនៅពេលដែលគ្រួសារ Yusuki ពួកគេកំពុងតែញ៉ាំបាយជុំគ្នានៅពេលហ្នឹង Kaoru កំពុងតែល្អូងងើសុំម៉ាក់ហ្នឹងទិញពងហាទឹកមួយទៀតដោយសារតែថ្នាក់របស់នាងហ្នឹងគឺត្រូវដំណើរកម្សាន្តទៅអាំងទឹកនៅខែសីហាខាងមុខហ្នឹងចំណែកឯឪពុក Yusuki វិញគាត់ក៏បានងាកទៅសួរ Yusuki ថាតើកិច្ចការស្រាវជ្រាវរបស់គេហ្នឹងរួចរាល់ហើយឬនៅប៉ុន្តែ Yusuki ក៏បានតបថាគឺមិនទាន់ហើយនោះទេគេត្រូវការសៀវភៅនោះបន្តិចទៀតបានអត់ឪពុករបស់គេក៏តបថាមិនអីទេដរាបណាគេនៅតែចង់ប្រើវាគឺគេអាចប្រើតាមចិត្តរបស់គេបានកាត់មកដល់សាលារៀនវិញហ្នឹង Miki គេកំពុងតែចុចថ្ពាល់របស់ Yusuki មើលទៅនឹងតំណងជាខ្នាញ់ដល់ហើយ Yusuki គេក៏បានសួរថាតើដៃរបស់ឯងនឹងយ៉ាងម៉េចហើយ Miki ក៏បាននិយាយថាដៃរបស់គេនឹងគឺរាងជាសះស្បើយហើយក៏ប៉ុន្តែនៅតែមិនអាចលេងកីឡា baseball បានដដែលហ្នឹង Yuki នាងក៏និយាយថាបើអញ្ចឹងវិស្សមការរដូវក្តៅហ្នឹង Miki គេមិនអាចលេងបាននោះទេវាគឺជារឿងដ៏អាក្រក់មួយលើពីនេះទៅទៀតអាសាកូនៅពេលថ្មីនេះនាងគឺកំពុងតែបាក់ទឹកចិត្តយ៉ាងខ្លាំងតែទៅពេលហ្នឹងលោកគ្រូក៏បានដើរមកដល់ក៏ប៉ុន្តែក៏ដូចជារឿងភ្ញាក់ផ្អើលជាមួយនឹងរូបរបស់គាត់ដែលកូនសិស្សហ្នឹងបានគូរនៅលើក្តារខៀនស្នាដៃពិតជាលយដូច fan admin មែននៅពេលហ្នឹង Miki គេក៏រៀងចាប់អារម្មណ៍ថា Hikaru គឺនៅតែមិនទាន់មកដល់ទៀតទើប Yuki នាងក៏និយាយទៅថា Hikaru គេប្រហែលជាមកយឺតរួចសាច់រឿងក៏បានកើតមកដល់នៅពេលដែលសិស្សទាំងអស់គ្នាក៏បានចូលទៅក្នុងសាលដើម្បីប្រជុំជួរគ្រូក៏ចាប់ផ្ដើមប្រកាសថាថ្ងៃនេះគឺបញ្ចប់ឆមាសទី1ឆ្នាំ2020ហើយនៅក្នុងពេលនេះគឺជាវិស្សមការរដូវក្តៅរបស់ពួកគេរួចគាត់ក៏ចាប់ផ្ដើមឲ្យសិស្សទាំងអស់គ្នាចាប់ផ្ដើមច្រៀងចម្រៀងរបស់សាលាចំណែក Hikaru វិញហ្នឹងតាមពិតនៅពេលនេះគេនៅសាលានោះទេក៏ប៉ុន្តែគេមិនបានចូលនៅក្នុងសាលប្រជុំជាមួយគ្រប់គ្នានោះទេដែលគេហ្នឹងគឺកំពុងតែដើរមើលកន្លែងដែលធ្លាប់ដាក់អីវ៉ាន់របស់ខ្លួននិងឡើងមកលេងនៅថ្នាក់តន្ត្រី Yusuki វិញហ្នឹងនៅពេលដែលកំពុងតែឈរតម្រង់ជួរហ្នឹងគេក៏សាប់តែងាកទៅឃើញអាសាកូកំពុងតែសុំគ្រូចាចេញពីសាលប្រជុំដោយអាសាកូគឺនាងបានមកតាមរក Hikaru សាច់រឿងនៅពេលហ្នឹងក៏បានកាត់មកដល់តានាកាដែលគេកំពុងតែមកផ្ទះរបស់អ៊ំប្រុសតាកេដាគេក៏បានប្រាប់គាត់ថាគេក៏មានរឿងចង់វិភាសាជាមួយគាត់បន្តិចអ៊ំប្រុសក៏សួរថាជារឿងអ្វីតានាកាគេក៏តបថាគឺជារឿងអំពី Nonoki Sama គេក៏ចាប់ផ្ដើមនិយាយថាវាគឺជាព្រះប្រឌិតនៅក្នុងភូមិនេះដែលត្រូវបានបង្កើតឡើងឮហើយនឹងអ៊ំប្រុសតាកេដាក៏ឡើងចង់ដាច់ចង្កេះតានាកាក៏បន្តទៀតថាការធ្វើពិធីដ៏គួរឲ្យអស់សំណើចដែលគួរឲ្យអស់សំណើចគឺគ្មានន័យតាំងពីការចាប់ផ្ដើមមកម្ល៉េះវាគឺមានបុព្វហេតុមូលដ្ឋាននៅពីក្រោយរឿងទាំងអស់នេះក៏ប៉ុន្តែខ្ញុំគឺមានបំណងធ្វើអ្វីមួយអំពីវាហើយប្រសិនបើខ្ញុំទទួលបានជោគជ័យអ្នកភូមិគឺនឹងអាចជៀសវាងពីការដែលត្រូវបំផ្លាញចោលកាត់មកដល់អាសាកូជាមួយនឹង Hikaru វិញហ្នឹងដល់ពេលហ្នឹងអាសាកូគឺនាងចាប់ផ្ដើមនិយាយថាការសម្រាកនៃរដូវក្តៅគឺចាប់ផ្ដើមនៅថ្ងៃស្អែកនេះហើយរួច Hikaru ក៏បានសួរនាងវិញថាតើធ្វើកិច្ចការផ្ទះអត់អាសាកូក៏តបថានាងនឹងធ្វើវានៅសប្តាហ៍ដំបូងដែលគ្រូបានដាក់ឲ្យក៏ប៉ុន្តែ Yuki មិនចឹងទេតទៅដល់ថ្ងៃនោះមកនាងធ្វើ Hikaru ក៏តបវិញថាខ្ញុំក៏នឹងធ្វើវាដែរវាគឺរីករាយណាស់នៅក្នុងការធ្វើកិច្ចការសាលាតើឯងនឹងអត់អាសាកូក៏តបថាត្រូវហើយខ្ញុំសួរឯងមួយបានអត់តើឯងមិនមែនជា Hikaru ទេត្រូវអត់ខ្ញុំបានឃើញឯងនៅថ្ងៃមុនឯងគឺមិនមែន Hikaru ធម្មតានោះទេសូម្បីតែសម្លេងរបស់ឯងក៏ដោយ Hikaru នៅពេលហ្នឹងក៏រៀងភ្លឹកបន្តិចដែរក៏ប៉ុន្តែគេមកធ្វើធម្មតាវិញហើយគេក៏បានសួរថាបើអញ្ចឹងតើឯងនឹងប្រាប់អ្នកផ្សេងអត់អាសាកូនាងក៏តបថាខ្ញុំនឹងមិនប្រាប់នរណានោះទេការប៉ັດដែលថាឯងមិនមែនជា Hikaru ពិតប្រាកដទេវាធ្វើឲ្យខ្ញុំភ័យខ្លាចវាគឺពិតជាចម្លែកណាស់ហើយគឺវាពិតជារឿងប្លែកដែល Yusuki ធ្វើដូចជាគ្មានរឿងអ្វីសោះបានកើតឡើងខ្ញុំគឺមិនអាចធ្វើវាបាននោះទេវាគឺជារឿងដ៏ចម្លែកណាស់និយាយបណ្ដើយំបណ្ដើអាសាកូក៏បានបន្តទៀតថាក៏ប៉ុន្តែខ្ញុំគឺនៅតែមិនអាចស្អប់ឯងបាននោះទេ Hikaru លឺអញ្ចឹងគេក៏សួរថាទោះបីជាខ្ញុំធ្វើឲ្យត្រចៀករបស់ឯងមានបញ្ហាក៏ដោយមែនអត់អាសាកូក៏តបថានាងក៏បានភ្លេចពីរឿងនោះហើយមិនអីទេក៏ប៉ុន្តែ Hikaru ក៏បានសុំទោសនាងរួចគេក៏បាននិយាយ
យាយបន្តថាខ្ញុំបានសន្យាជាមួយយូស៊ីគីថាខ្ញុំនឹងមិនធ្វើឲ្យនរណាម្នាក់ឈឺចាប់ទៀតនោះទេហើយខ្ញុំសន្យាថានឹងមិនសម្លាប់នរណាម្នាក់ទៀតនោះទេអាសាកូនាងក៏បានសួរទៀតថាតើអញ្ចឹងឯងមិនមែនជាមនុស្សទេមែនទេហើយថាតើហ៊ីការ៉ូពិតប្រាកដនៅតែមានជីវិតនៅកន្លែងណាមួយឬអត់ហ៊ីការ៉ូក៏បានតបថាទេរូបកាយមួយនេះគឺមិនមែនជាសាកសពនោះទេអាសាកូនាងក៏តបថាខ្ញុំយល់ហើយរួចហើយនាងក៏ចាប់ផ្ដើមយំហ៊ីការ៉ូឃើញអញ្ចឹងហ្នឹងគេក៏ចាប់ផ្ដើមដើរទៅរកនាងដោយគេគឺបានដើរទៅជួយទឹកភ្នែកឲ្យអាសាកូហ៊ីការ៉ូជួយទឹកភ្នែកអាសាកូបណ្ដើរគេក៏បានគិតនៅក្នុងចិត្តថាត្រូវហើយមនុស្សគ្រប់គ្នាគួរតែកាន់ទុក្ខចំពោះហ៊ីការ៉ូក៏ប៉ុន្តែចាប់តាំងពីខ្ញុំមកនៅទីនេះពួកគេគឺមិនដែលទាំងសោកសៅនោះឡើយនោះហើយគឺជាអ្វីដែលហ៊ីការ៉ូបានស្នើសុំក៏ប៉ុន្តែប្រសិនបើខ្ញុំមិនបានមកកន្លែងនេះតាំងពីដំបូងយូស៊ូគីនិងអ្នកដទៃទៀតពួកគេនឹងសោកសៅហើយក៏ប្រហែលជាគាត់គឺនឹងមិនរងទុក្ខដូចគាត់ឥឡូវនេះនោះទេវិធីនេះហើយទើបអ្នករាល់គ្នាអាចបន្តជីវិតរបស់ពួកគេផ្ដោតទៅលើមហាវិទ្យាល័យនិងអនាគតរបស់ពួកគេហ៊ីការ៉ូនៅពេលហ្នឹងគេក៏និយាយទៅកាន់អាសាកូថាខ្ញុំគឺមានអារម្មណ៍មិនល្អនោះទេដែលខ្ញុំបានធ្វើរឿងទាំងអស់នេះសុំទោសណាអាសាកូកាន់មកដល់នៅខាងក្នុងផ្ទះរបស់យូស៊ូគីវិញហ្នឹងដែលពេលហ្នឹងអ្នកភូមិកំពុងតែមកជួបជុំអង្គុយនិយាយគ្នាលេងក៏ដូចជាញ៉ាំអីជុំគ្នាបន្តិចបន្តួចយូស៊ូគីដែលកំពុងតែអង្គុយតុជាមួយអ៊ំហ្នឹងគាត់ក៏ចាប់ផ្ដើមសួរថាតើអង្ការបានយកសង្សារនៅ single យូរម៉េចចាស់អស់ហើយ fan admin ខ្លះក៏អញ្ចឹងដែរមើលទៅទឹកមុខយូស៊ូគីទៅក៏បានដឹងហើយថាជំរឿចិត្តហ្នឹងក៏ធុញមកប៉ុណ្ណាកំពុងតែរកពាក្យឆ្លើយមិនឃើញផងហ្នឹងចៃដន្យហ៊ីការ៉ូក៏បានមកដល់ហើយក៏សាប់តែបបោគេហ្នឹងឲ្យទៅជាមួយដោយហ៊ីការ៉ូក៏បាននាំយូស៊ូគីហ្នឹងមកជិះរថភ្លើងហើយនៅពេលដែលកំពុងតែជិះរថភ្លើងហ្នឹងហ៊ីការ៉ូក៏ចាប់ផ្ដើមនិយាយថាអូខេសុំទោសរឿងការពីថ្ងៃមុនផងយូស៊ូគីក៏តបថាតើឯងព្យាយាមសម្រាប់យើងហ្នឹងប្រហែលដងហើយរឿងអស់ហ្នឹងវាស៊ាំសម្រាប់យើងហើយគ្មានអីនោះទេខ្ញុំក៏បានចាក់ឯងដែរបើអញ្ចឹងយើងគឺរួចគ្នាហើយឥឡូវនេះហ៊ីការ៉ូនៅពេលឮអញ្ចឹងគេក៏បានគិតថាយូស៊ូគីនៅពេលនេះមើលទៅដូចជាតឹងតែងណាស់យូស៊ូគីក៏បានបន្តទៀតថាឯងក៏ពិតជាបានជួយយើងខ្លាំងណាស់នៅក្នុងថ្ងៃនេះហ៊ីការ៉ូក៏បានសួរថាពីអ៊ំទាំងអស់ហ្នឹងមែនទើបយូស៊ូគីក៏បានបន្តថាហ្នឹងហើយបើសិនជាឲ្យយើងនៅក្នុងនឹងតែមួយនាទីទៀតនឹងយើងដាច់ខ្យល់ងាប់មិនខានទេហើយនៅពេលដែលពួកគេកំពុងតែបន្តដំណើរហ្នឹងដែលឃើញថាយូស៊ូគីគេរៀនធ្វើមុខដូចពិបាកចិត្តពេកហ្នឹងហ៊ីការ៉ូក៏បានធ្វើមុខស្វាដាក់គេព្រោះយូស៊ូគីនៅពេលហ្នឹងគ្នាឡើងអស់សំណើចហើយសាច់រឿងក៏បានកាត់មកដល់នៅពេលដែលពួកគេហ្នឹងកំពុងតែរកទិញពងហាទឹកឲ្យខាអូរូនៅពេលដែលទិញបានហ្នឹងកំពុងតែដើរមកផ្ទះសុកហ្នឹងយូស៊ូគីក៏បាននិយាយថាមើលទៅដូចពិបាកដើរដល់ហើយអាហ្នឹងវាធំពេកហ៊ីការ៉ូក៏បាននិយាយថាចាំមិនច្បាច់ខ្យល់វាចេញទៅកាន់ធម្មតាសិនទៅនៅពេលដែលដើរតាមផ្លូវហ្នឹងពួកគេក៏បានឈានចូលលេងកន្លែងមួយអង្គុយនិយាយគ្នាផងដែរកំពុងតែអង្គុយលេងហ្នឹងយូស៊ូគីក៏ចាប់ផ្ដើមសួរហ៊ីការ៉ូថាតើឯងមិនចាំអ្វីទាំងអស់អំពីណូណូគីសាម៉ាទេមែនហ៊ីការ៉ូក៏បានតបថាត្រូវហើយតាមពិតយើងគួរតែមានការចងចាំអំពីរឿងទាំងអស់នេះក៏ប៉ុន្តែយើងបែរជាភ្លេចវាទៅវិញតែទោះជាយ៉ាងណាវាក៏បានត្រឡប់មកវិញម្ដងបន្តិចផងដែរជាពិសេសគឺនៅផ្នែកនោះផ្នែកអំពីនៃការផ្ដល់សំណើគឺខ្ញុំមានអារម្មណ៍ថាខ្ញុំពិតជាអាចធ្វើឲ្យបំណងប្រាថ្នាណាមួយខ្លាចជាការពិតយូស៊ូគីក៏បាននិយាយបន្តថាទោះបីជាយើងនៅពេលនេះដឹងអំពីនូណូគីសាម៉ាក៏ដោយក៏ប៉ុន្តែយើងនៅតែមិនដឹងអំពីរបៀបដោះស្រាយបញ្ហាចម្បងរបស់វានោះទេយូស៊ូគីកំពុងតែគិតសុកហ្នឹងហ៊ីការ៉ូក៏បានហៅឲ្យមើលថាគេហ្នឹងឥឡូវហ្នឹងគឺចាប់ឆ្មាហ្នឹងយកមកលេងបានហើយយូស៊ូគីត្បូងក៏ឆ្ងល់ដែរថាឆ្មាហ្នឹងក៏មុនមិនឲ្យហ៊ីការ៉ូប៉ះផងដល់ឥឡូវហ្នឹងមករាំជាមួយហ៊ីការ៉ូអីណាប៉ុន្តែមានណាបានតែមកផ្លែតហ្នឹងឆ្មាហ្នឹងហក់ធាក់ហ៊ីការ៉ូឡើងប៉ើងហ៊ីការ៉ូនៅពេលហ្នឹងគឺក៏បានងើបឈររួចហើយក៏បបួលយូស៊ូគីហ្នឹងថាទៅសមុទ្រអត់ខ្ញុំក៏ចង់ឃើញវាបានយ៉ាងហោចណាស់ក៏ម្ដងដែរហើយសាច់រឿងនៅពេលហ្នឹងក៏បានបង្ហាញឲ្យយើងឃើញអំពីតានាកាដែលគេហ្នឹងក៏កំពុងតែជិះរថភ្លើងទៅទីកន្លែងណាមួយផងដែរតែពីរអ្នកនេះវិញហ្នឹងនៅពេលដែលមកដល់សមុទ្រហ្នឹងយូស៊ូគីមើលទៅដូចជាមិនអីទេក៏ប៉ុន្តែហ៊ីការ៉ូណាឃើញសមុទ្រដូចជ្រួលច្បល់ដល់ហើយនៅចាំការទៀតហ៊ីការ៉ូយកអាពងទៅទិញឲ្យខាអូរូហ្នឹងយកទៅលេងទឹកបាទក៏ពោលទៅរត់លេងសុកណាគេក៏សាប់តែឈប់ត្រឹងដោយសារតែគេណាឃើញពស់មួយក្បាលក៏ប៉ុន្តែពស់ហ្នឹងក៏ដូចជាចេញកែវភ្នែកពណ៌ក្រហមជាមួយនឹងហ៊ីការ៉ូហើយវាក៏បានវាចេញទៅនៅពេលដែលគេកំពុងតែឈរផ្លឹកហ្នឹងយូស៊ូគីក៏បានដើរមកនិយាយថាខោរបស់ឯងនៅទឹកអស់ហើយតើមានអ្វីកើតឡើងមែនបានជាផ្លឹកអញ្ចឹងហ៊ីការ៉ូក៏បានតបថាអេយើងបានរក្សាការសន្យារបស់យើងថានឹងមកមើលសមុទ្រជាមួយគ្នាឃើញអត់រួចហ៊ីការ៉ូក៏ចាប់ផ្ដើមនិយាយបន្តថាខ្ញុំគឺឆ្ងល់ណាស់
ថាម៉ាគី យូគីជាមួយនឹងអាសាកូតែពេលនេះពួកគេកំពុងតែគិតអ្វីនៅជាមួយអ្នកគ្រប់គ្នាគឺពិតជាមានភាពសប្បាយរីករាយណាស់ហើយសូម្បីតែជាមួយនឹងចម្រៀងរបស់សាឡានិយាយរួចហីការ៉ូគឺក៏ចាប់ផ្ដើមច្រៀងទំនុកច្រៀងហ្នឹងក៏ប៉ុន្តែយូសាគីនៅពេលដែលឮហ្នឹងគេក៏និយាយថាវាដូចជាមិនមែនច្រៀងអញ្ចឹងនោះទេមិនបាច់ឆ្ងល់ច្រើនទេលីរិកទាំងអស់ហ្នឹងហីការ៉ូអ្នកបង្កើតខ្លួនឯងហ្នឹងឯងនៅពេលដែលមេឃច្រៀងជ្រៅថ្ងៃបន្តិចហ្នឹងហីការ៉ូក៏ចាប់ផ្ដើមនិយាយថាមុនពេលដែលហីការ៉ូគេស្លាប់គេគឺមានបំណងប្រាថ្នាមួយគេគឺបាននិយាយថាគេគឺមិនចង់ធ្វើឲ្យនរណាម្នាក់សោកសៅនោះទេហើយគេគឺមិនចង់ឲ្យយូសាគីនៅតែម្នាក់ឯងនោះទេហើយខ្ញុំគឺបានទទួលសំណើរបស់គាត់នោះហើយជាមូលហេតុដែលខ្ញុំមកនៅទីនេះក៏ប៉ុន្តែសូមអភ័យទោសផងខ្ញុំគឺប្រហែលជាមិនអាចនៅធ្វើវារហូតដល់ទីបញ្ចប់បាននោះទេខ្ញុំគិតថាខ្ញុំនឹងត្រឡប់ទៅភ្នំវិញខ្ញុំគឺបានបន្តវាយប្រហារឯងនៅពេលថ្មីនេះខ្ញុំគិតថានោះហើយគឺជាខ្ញុំពិតដែលកំពុងតែចាប់ផ្ដើមចេញមកខ្ញុំនៅតែចង់បំពេញផ្នែកដែលទទេរបស់ខ្ញុំដូច្នេះហើយខ្ញុំប្រាថ្នាចង់បានព្រលឹងខ្ញុំបានសម្លាប់មនុស្សអស់មួយចំនួនហើយខ្ញុំអាចនឹងចាប់ផ្ដើមសម្លាប់ពួកគេម្ដងទៀតប៉ុន្តែខ្ញុំមិនចង់សម្លាប់ឯងទេយូស៊ីគីប្រសិនបើខ្ញុំឡើងទៅលើភ្នំនោះវិញអ្វីនឹងមានសន្តិភាពយ៉ាងហោចណាស់គឺអស់មួយជីវិតយូស៊ីគីឮហើយនឹងគេក៏ចាប់ផ្ដើមស្រែកថាឯងមិនអាចធ្វើអញ្ចឹងបានទេចាស់តើឯងស្រាវជ្រាវទាំងអស់នឹងដើម្បីអ្វីក៏ប៉ុន្តែហីការ៉ូនៅតែបន្តនិយាយថានៅពេលដែលបិសាចបានបាត់ទៅវិញឯងគឺនឹងទទួលយកការស្លាប់របស់ហីការ៉ូឯងគឺនឹងបន្តដំណើរទៅមុខដោយជីវិតមនុស្សធម្មតារបស់ឯងហើយរស់នៅដោយរីករាយជានិច្ចបន្ទាប់ពីនេះយូសាគីនៅពេលហ្នឹងក៏បានរត់ទៅទាំងកំរោលឬក៏បានស្រែកថាចោះអពាក់កណ្ដាលដែលឯងឲ្យយើងនោះឯងមិនមែនជាអមតៈទេមែនតើឯងចង់បោះចោលរូបកាយនេះនៅពេលណាក៏បានដែរមែនហីការ៉ូនៅពេលហ្នឹងក៏បានឆ្លើយថាខ្ញុំមិនដឹងនោះទេយូសាគីក៏បានតបវិញថាឃើញអត់ឯងមិនទាំងដឹងផងថាតើវាដំណើរការយ៉ាងដូចម្ដេចបើអញ្ចឹងខ្ញុំគឺមិនអាចទៅជាមួយនឹងផែនការដែលមិនប្រុងប្រយ័ត្នដូចនោះទេហីការ៉ូក៏បានបន្តទៀតថាប៉ុន្តែវាជាផែនការតែមួយគត់ដែលយើងទទួលបានមែនអត់មិនដឹងថាវានឹងជាគម្រោងត្រឹមត្រូវឬអត់ទេក៏ប៉ុន្តែនៅពេលដែលនិយាយបានប៉ុណ្ណឹងហ្នឹងយូសាគីក៏បានស្រែកទៀតថានរណាតែខ្វល់អញមិនបាច់ត្រូវធ្វើអីនោះទេអញគ្រាន់តែមិនបាច់ខ្វល់អំពីរឿងទាំងអស់នោះតើបានអត់ហីការ៉ូក៏ចាប់ផ្ដើមនិយាយថាអាហារដែលហីការ៉ូចូលចិត្តគឺឪឡឹកប៉ុន្តែខ្ញុំគឺចូលចិត្តការ៉េមហីការ៉ូគេគឺខ្ជិលគេស្អប់ខ្ពើមនឹងកិច្ចការសាលាក៏ប៉ុន្តែខ្ញុំគឺចូលចិត្តធ្វើវាហើយតើឯងដឹងអត់យូសាគីវាគឺពិតជាពេលវេលាដ៏រីករាយបំផុតដែលខ្ញុំគឺបានចំណាយពេលជាមួយនឹងឯងចំពោះឯងខ្ញុំគឺប្រហែលជាគ្រាន់តែជាអ្នកដែលមកជំនួសកន្លែងរបស់ហីការ៉ូក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយឯងគឺបានផ្ដល់ឲ្យខ្ញុំយ៉ាងច្រើនខ្ញុំស្រឡាញ់ឯងយូសាគីប្រហែលជាមិនមែនតាមរបៀបមនុស្សចេតនាឬមិត្តភាពទេខ្ញុំគិតថាវាខុសទាំងស្រុងអំពីអារម្មណ៍របស់មនុស្សក៏ប៉ុន្តែគឺវានៅតែមាននោះហើយគឺជាអារម្មណ៍របស់ខ្ញុំមិនមែនជាហីការ៉ូនោះទេក៏ប៉ុន្តែខ្ញុំគឺជាបិសាចយូសាគីគេក៏បានធ្លាក់មកពីដៃរួចក៏បានគិតថាតើនរណាគឺជាបិសាចឲ្យពិតប្រាកដខ្ញុំគឺតែងតែលាក់បាំងការពិតអំពីខ្លួនខ្ញុំនោះហើយគឺជាមូលហេតុដែលខ្ញុំចង់ឲ្យគាត់ត្រូវបានសង្គ្រោះពីព្រោះនៅជាមួយគាត់គឺដូចជាជួយសង្គ្រោះខ្ញុំដូចគ្នាពេញមួយឆ្នាំនេះខ្ញុំគិតតែពីអាត្មានិយមប៉ុណ្ណោះនៅចុងបញ្ចប់ខ្ញុំគឺធ្វើអ្វីៗទាំងអស់នេះសម្រាប់តែខ្លួនខ្ញុំកំពុងតែគិតសុកនឹងហីការ៉ូក៏បានស្រែកហៅឈ្មោះគេដោយគេនិយាយថាសូមអរគុណសម្រាប់រឿងគ្រប់យ៉ាងយូសាគីក៏ប៉ុន្តែយូសាគីក៏សាប់តែកំរោលទៀតហើយដោយគេក៏បានស្រែកថាឯងគឺមិនមែនជំនួសនរណាម្នាក់នោះទេឯងនិយាយថាខ្ញុំគឺគួរតែបន្តជីវិតរបស់ខ្ញុំដោយគ្មានឯងវាយឺតពេលហើយហេការ៉ូនៅពេលហ្នឹងក៏បានច្រានគេចេញរួចក៏បានស្រែកថាតើឯងគិតថាខ្ញុំសប្បាយចិត្តមែនខ្ញុំក៏មិនចង់ចាកចេញដែររួចគេក៏បានហក់ទៅរុញហេការ៉ូវិញហើយនៅក្នុងចិត្តរបស់គេក៏បានគិតថាបិសាចគឺនឹងបាត់ទៅវិញយើងគឺនឹងរស់នៅដោយសប្បាយរីករាយជារៀងរហូតមែនទេខ្ញុំគឺមិនចង់បានវានោះទេហេការ៉ូក៏បាននិយាយបន្តទៀតថាគឺត្រូវតែកម្ចាត់ខ្ញុំកម្ចាត់បិសាចមួយនេះនោះមិនមែនជាអ្វីដែលល្អសម្រាប់ឯងនោះទេមែនទេហើយនៅកំឡុងពេលដែលពួកគេទាំងពីរកំពុងតែប្រកាយគ្នានឹងនៅពេលហ្នឹងតាណាកាគេក៏បានមកអង្គុយមើលផងដែរយូសាគីនៅពេលហ្នឹងគេក៏ចាប់ផ្ដើមស្រែកទៀតហើយថាខ្ញុំគឺតែងតែលាក់ខ្លួនពិតរបស់ខ្ញុំដូច្នេះហើយគ្មាននរណាម្នាក់ដឹងអំពីខ្ញុំពិតប្រាកដនោះទេហេការ៉ូខ្ញុំមិនខ្វល់នោះទេថាឯងគឺជាអ្វីខ្ញុំគឺនឹងនៅជាមួយឯងរួចគេក៏បានលុតជង្គង់ចោលហើយបាននិយាយថា
ឯងមិនមែនជាអ្នកជំនួសហ៊ីការុនោះទេខ្ញុំគឺគ្រាន់តែមិនចង់បាត់បង់ឯងខ្ញុំគឺជាមនុស្សអាត្មានិយមខ្ញុំវាអាត្មានិយមណាស់ហ៊ីការុក៏បានអង្អែលក្បាលយូស៊ូគីរួចក៏បាននិយាយថាតើនេះគឺជាអារម្មណ៍របស់ឯងមែនទេបើអញ្ចឹងតើខ្ញុំត្រូវធ្វើអីឥឡូវនេះនៅពេលហ្នឹងយូស៊ូគីគេក៏បានសួរដែរថាបើអញ្ចឹងតើឯងក៏ប៉ុន្តែមិនទាន់បានសួរផងនឹងហ៊ីការុក៏បានឲ្យគេនឹងមើលទៅពងដែនដែតនៅឆ្ងាយនឹងទៅដែលគេបាននិយាយថាខាអូរ៉ូនឹងកំពុងតែយំហើយចាប់ទៅយកវាមកក៏ប៉ុន្តែយូស៊ូគីគេក៏បានងើបឡើងថាគេមិនត្រូវការអីនោះទេនៅពេលនេះឲ្យវាដែតឲ្យឆ្ងាយទៅរួចនៅពេលដែលពួកគេនិយាយគ្នាចប់អស់ហ្នឹងមេឃក៏ចាប់ផ្ដើមយប់ហើយពួកគេក៏បានមកអង្គុយនិយាយគ្នាក៏ប៉ុន្តែសត្វទៅពេលហ្នឹងយូស៊ូគីគេក៏សាប់តែក៏លេចឃើញតាណាកាក៏បានដើរមកដោយកាន់ពងរបស់ខាអូរ៉ូហើយសាច់រឿងរបស់យើងក៏បានមកដល់ភាពបញ្ចប់ចាប់បរិបូរណ៍ហើយណាអ្នកទាំងអស់គ្នាហើយចំពោះរឿងហ៊ីការ៉ូនេះប្រសិនបើគេមានចេញភាពបន្តទៀតអេដមីនក៏នឹងមកសម្រាយបន្តឲ្យអ្នកទាំងអស់គ្នាផងដែរក៏ប៉ុន្តែបច្ចុប្បន្ននេះឃើញថាជិត1 ខែហើយគេអត់មានចេញភាពបន្តនោះទេដោយរឿងនេះគឺចាប់ត្រឹមភាគ12នឹងឯងជាចុងក្រោយអេដមីនក៏សូមអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាណាអរគុណជម្រាបលាអ្នកទាំងអស់គ្នាបាយបាយ